អស់ពី Manchester City ឥឡូវក្លឹបចាស់របស់ Cristiano Ronaldo ក៏ចូលខ្លួនប្រជែងចង់ជាប់ Lionel Messi ដែរនៅព្រឹកមិញនេះគឺមានរបាយការណ៍ពីក្លឹប Manchester City ដែលដឹកនាំដោយលោក Pep Guardiola ចាប់ចិត្តចង់យកកីឡាករអាសង់ទីនមកចូលរួមនៅអង់គ្លេសក្រោយរូបគេផ្ទុះចំនួនពាក្យសម្ដីជាមួយនឹងប្រធានជាន់ខ្ពស់លោក Albida កាលពីប៉ុន្មានថ្ងៃមុនដោយឡែកបើយោងទៅតាមដំណឹងចុងក្រោយផ្សេងមួយទៀតក៏បានសង្កត់ធ្ងន់ថាក៏មានទាំងក្លឹប Manchester United ក៏ចាប់អារម្មណ៍ចង់ចូលប្រជែងយកកីឡាករវ័យ32ឆ្នាំមកទឹកដី Old Trafford ដូចគ្នានេះបញ្ចប់រដូវកាលឆ្នាំ2019-2020 នេះនៅក្នុងកិច្ចប្រឹងប្រែងកុងត្រារបស់ Lionel Messi គឺមានលក្ខខណ្ឌពិសេសមួយដែលគេអាចនឹងដើរចេញនៅបញ្ចប់រដូវកាលណាមួយបានទាំងអត្បិតបើកុងត្រាបញ្ចប់គឺត្រូវផុតកំណត់នៅអំឡុងឆ្នាំ2023ក្តីគួររំលឹកផងដែរថា Lionel Messi បានចាយពេលលើសពីមួយទសវត្សរ៍ហើយជាមួយនឹងក្លឹប Barcelonaហើយបានឈ្នះពានរង្វាន់ Ballon d'Or 6សម័យកាលដែលច្រើនជាងនរណាទាំងអស់ប៉ុន្តែវាក៏នឹងខ្លាចទៅជារឿងដ៏ចម្លែកប្រសិនណាបើ Lionel Messi បោះបង់សំណើ Manchester City ហើយផ្លាស់មកចាប់យកក្លឹបចាស់របស់ Cristiano Ronaldo នោះManchester United បានយល់ព្រមជាមួយនឹងក្លឹបកំពូលមួយនេះហើយប៉ុន្តែដោយចិត្តស្រឡាញ់ Beckham សុខចិត្តចោះចូលទៅ Real Madrid ជំនួសវិញវីរៈបុរសរបស់អង់គ្លេសនឹង Manchester United គឺលោក David Beckham ក៏បានបង្ហើបឲ្យដឹងថាលោកខិតចិត្តនៅក្នុងការចូលរួមជាមួយនឹងក្លឹប Barcelona ហើយខណៈដែលក្លឹប Manchester United បានយល់ព្រមទៅលើកិច្ចប្រឹងប្រែងជាមួយនឹងក្លឹបជា La Ligaប៉ុន្តែអតីតខ្សែបំរើរូបនេះបានបដិសេធព្រោះថាលោកបានចាប់អារម្មណ៍តែចូលរួមជាមួយនឹងក្រុម Real Madrid តែមួយតែប៉ុណ្ណោះគួរបញ្ជាក់ផងដែរថាកាលពីពេលថ្មីៗនេះ Beckham បាននិយាយទៅកាន់សារព័ត៌មាន BBC Radio ខណៈដែលលោកបានបើកទំលាយជំវិញរឿងការផ្ទេរកាលពីឆ្នាំ2003របស់ខ្លួនពីក្លឹប Manchester United ទៅកាន់ទឹកដី Bernabeuជាស្ដែង David Beckham បាននិយាយថាខ្ញុំបានឮពាក្យចចាមអារ៉ាមដែលថាខ្ញុំអាចនឹងត្រូវបានលក់ចេញនៅពេលនោះខ្ញុំបានទៅលេងនៅសហរដ្ឋអាមេរិកជាមួយនឹងកីឡាករ Victoria ហើយជាមិត្តរបស់ខ្ញុំម្នាក់ដែលបានទូរស័ព្ទមកខ្ញុំហើយប្រាប់ខ្ញុំថាក្រុម Manchester United បានប្រងព្រៀងជាមួយនឹងក្លឹប Barcelona រួចហើយលោកបានបន្តទៀតថាប៉ុន្តែខ្ញុំបានប្រាប់គាត់វិញថាវាមិនត្រឹមត្រូវនោះទេខ្ញុំមិនដឹងរឿងអ្វីទេបន្ទាប់មកខ្ញុំបាននិយាយទៅកាន់ទីភ្នាក់ងាររបស់ខ្ញុំហើយប្រាប់គាត់ថាប្រសិនណាបើខ្ញុំត្រូវផ្លាស់ចេញខ្ញុំចង់ផ្លាស់ទៅ Real Madrid ហើយមិនដល់មួយថ្ងៃខ្ញុំក៏បាននិយាយជាមួយនឹងប្រធានក្លឹប Real Madrid គឺលោក Perez នៅពេលនោះខ្ញុំក៏បានយល់ព្រមទៅលើកិច្ចប្រឹងប្រែងមួយរកឃើញហើយជម្រើស11រូបល្អបំផុតប្រចាំខែមករានៅឯស៊េរីអេដែលមានរ៉ូណាល់ដូអមជើង
បើយោងទៅតាម Who Score ក៏បានបញ្ចេញនូវជម្រើស11រូបដែលល្អបំផុតប្រចាំខែមករានៅក្នុងឆ្នាំ2020នៅឯស៊េរីអេហើយដែលក្នុងនោះគឺមានកីឡាកររបស់ Atalanta រហូតដល់ទៅ4រូបឯណោះពលគឺទម្រង់លេងរបស់ក្លឹប Atalanta ទាំងមូលធ្វើបានល្អច្រើននៅក្នុងខែនេះនៅក្នុងនោះអ្នកចាំទីគឺកីឡាករ Donna Roma របស់ AC Milan ស្របពេលដែលខ្សែការពារគឺមានកីឡាករ Santos របស់ AS Roma កីឡាករ Paolo Mino របស់ Atalanta កីឡាករ Azebi របស់ Lazio កីឡាករ Hernandez របស់ AC Milan រីឯខ្សែបំរើគឺមានកីឡាករ Litetti របស់ Sampdoria កីឡាករ Gomez របស់ Atalanta កីឡាករ Depul របស់ Odidas កីឡាករ Gosin របស់ Atalanta និងខ្សែប្រយុទ្ធគឺមានកីឡាករ Cristiano Ronaldo របស់ Juventus អមដោយខ្សែប្រយុទ្ធកីឡាករ Ilici របស់ Atalanta កីឡាករ Minamino គឺត្រូវបានបញ្ជូនឈ្មោះនៅក្នុងបញ្ជីប្រកួត UEFA Champions League របស់ Liverpoolជំនួសខ្សែការពារហូឡង់ម្នាក់ក្រុមម្ចាស់ពានរង្វាន់អឺរ៉ុប Liverpool បានបញ្ចូលឈ្មោះកីឡាករជប៉ុន Takumi Minamino ទៅក្នុងបញ្ជីកីឡាករដែលត្រូវប្រកួតនៅ Champions League ហើយការបញ្ជូនកីឡាករនឹងត្រូវផុតកំណត់នាថ្ងៃច័ន្ទដើម្បីផ្លាស់ប្តូរកីឡាករដែលច្រើនបំផុត3នាក់ពីក្រុមដែលបានចូលរួមប្រកួតនៅវគ្គចែកពូល Minamino បានចូលរួមជាមួយនឹងក្រុមហង្សក្រហម Liverpoolមុនពេលប៊ុនណូអែលពីក្លឹប RB Salzburg ហើយរូបគេត្រូវបានគ្រូបង្វឹក Jurgen Klopp បញ្ជូនឈ្មោះទៅចូលទៅក្នុងក្រុមជំនួសខ្សែការពារហូឡង់នោះគឺកីឡាករ Van de Beek ក្រុមកីឡាករ Liverpool ដែលមានឈ្មោះនៅក្នុងបញ្ជីសម្រាប់ការប្រកួត UEFA Champions League គឺមានដូចជាអ្នកចាំទីគឺកីឡាករ Alisson Becker កីឡាករ Andy Loganian នឹងកីឡាករ Andren ខ្សែការពារគឺមានកីឡាករ Josh Gomez កីឡាករ Loren កីឡាករ Matip កីឡាករ Andy Robertson និងកីឡាករ Virgil van Dijk ខ្សែបំរើនោះគឺមានកីឡាករ Jordan Henderson កីឡាករ Naby Keita កីឡាករ Adam Lallana កីឡាករ James Milner កីឡាករOxlade Chamberlain កីឡាករ Fabinho កីឡាករ Wijnaldum កីឡាករ Sagari និងកីឡាករ Halvis Ilito ខ្សែប្រយុទ្ធនោះគឺមានកីឡាករ Roberto Fabinho កីឡាករ Mohamed Salah កីឡាករ Sadio Mane កីឡាករ Divock Origi និងកីឡាករ Minamino កីឡាករអាយសាក់អ្នកសុទ្ធទម្លាក់អឺរៀលម៉ាឌ្រីតកាលពីយប់មិញធ្លាប់ធ្វើឲ្យក្រុមនេះខូចចិត្តម្ដងហើយកាលពីឆ្នាំ2017កីឡាករអាឡិចសាន់ដាអាយសាក់គឺជាអ្នកសុទ្ធបាល់គ្រប់បាល់ចុងក្រោយជួយឲ្យរៀលស៊ូស៊ីដេតយកឈ្នះទៅលើក្រុមរៀលម៉ាឌ្រីតនៅក្នុងលទ្ធផល 4-3 នៅក្នុងពានរង្វាន់កូប៉ាដេលរេវគ្គ8ក្រុមចុងក្រោយកាលពីយប់មិញនេះ
តើអ្នកដឹងទេថាអាយសាធ្លាប់ធ្វើឲ្យរៀលម៉ាឌ្រីតខូចចិត្តម្ដងហើយកាលពីជាង3ឆ្នាំមុននោះគឺការខែមករាឆ្នាំ2017អាយសាគឺជាក្លាកោឡើងជើងត្រូវបានគេប្រដូចទៅនឹងក្លាកោស្លាតាន់អៃប្រហ៊ីមូវិចដែលកាលនោះរៀលម៉ាឌ្រីតបានទិញបដូរផ្ដាច់តែជម្រើសចុងក្រោយបែរជាគេជ្រើសរើសយកក្លឹបបូរីសេដតម៉ែននៅទ្រនំអាឡម៉ង់វិញមកដល់ឆ្នាំ2019កន្លងទៅនេះទើបអាសាបានចាក់ចេញពីទឹកដីបូរីសេដតម៉ែនផ្លាស់មកកាន់រៀលស៊ូស៊ីដែតហើយ22ប្រកួតនៅក្នុងលីករកបាន6គ្រាប់ឲ្យក្លឹបនេះហើយកាលពីយប់មិញក៏បានរកបាន1គ្រាប់នៅចុងម៉ោងដើម្បីទម្លាក់រៀលម៉ាឌ្រីតចេញពីកូប៉ាដេរ៉េនៅវគ្គ8ក្រុមចុងក្រោយនេះលោកពេបកាឌីឡានិយាយថាវាគឺជាកំហុសរបស់រៀលម៉ាឌ្រីតប្រសិនណាបើអ៊ីឌីនហាសាតលេងមិនបានល្អលោកគ្រូបង្វឹកក្រុម Manchester City លោកពេបកាឌីឡាបានឆ្ងល់ថាហេតុអ្វីបានជាទូនាទីលេងរបស់អ៊ីឌីនហាសាននៅក្នុងក្រុមរៀលម៉ាឌ្រីតមិនអាចសម្របខ្លួនបានល្អនៅក្នុងក្របខ័ណ្ឌឡាលីកាក្លាកោសជាតិបេស៊ីករូបនេះបានសម្រេចក្តីស្រមៃរបស់ខ្លួនទៅកាន់ក្លឹបរៀលម៉ាឌ្រីតនៅក្នុងខែមិថុនាឆ្នាំមុននៅក្នុងតម្លៃខ្លួន100លានអឺរ៉ូនៅក្នុងអំឡុងពេលដែលត្រៀមបើករដូវកាលថ្មីក្លាកោវ័យ29ឆ្នាំរូបនេះត្រូវបានគេចោទសួរសំណួរជាច្រើនអំពីការលេងមិនបានល្អឲ្យក្លឹបស្ដាយសោដោយសារតែមានបញ្ហារបួសហើយយ៉ាងណាមិញនៅក្នុងពេលកំពុងតែជាពីរបួសវិញប្រធានក្រុមជម្រើសជាតិបែលហ្សិករកបានគ្រាប់បាល់ចំនួន1គ្រាប់ដោយការសុទ្ធបញ្ចូលទីនិងការបញ្ជូនបាល់ឲ្យមិត្តរួមក្រុមសុទ្ធបានចំនួន4ដងជាមួយនឹងការបង្ហាញខ្លួនបានចំនួន13លើកនៅក្នុងក្រុមទៅលើទឹកដីអេស្ប៉ាញីដោយសារតែធ្លាប់ឃើញការលេងរបស់ខ្សែបម្រើប្រយុទ្ធរូបនេះនៅឯក្របខ័ណ្ឌព្រីមលីកលោកពេបកាឌីឡាបានជឿជាក់ថាទម្រង់លេងនិងសមត្ថភាពរបស់កីឡាករមួយរូបនេះគឺធ្លាក់ចុះដោយសារតែការដឹកនាំនៅក្នុងក្រុមរៀលម៉ាឌ្រីតលោកក៏បានផ្ដល់កិច្ចសម្ភាសន៍ទៅកាន់ Post United ថាប្រសិនណាបើគាត់លេងមិនបានល្អច្បាស់ណាស់ប្រកាសជាមានរឿងអ្វីនៅឯក្លឹបរៀលម៉ាឌ្រីតពីព្រោះអីថាគាត់គឺពិតជាល្អខ្លាំងណាស់លោកបានបន្តទៀតថាគាត់មិនត្រឹមតែជាកីឡាករលំដាប់កំពូលទេតែលះនឹងទៀតផងពួកយើងធ្លាប់បានឃើញការលេងរបស់គាត់នៅអង់គ្លេសរួចមកហើយគាត់គឺជាកីឡាករលំដាប់ពិភពលោកតែយើងត្រូវបានដឹងថាអ្វីក៏ដោយក៏ត្រូវការពេលសម្របខ្លួនដែរគួរបញ្ជាក់ផងដែរថាអ៊ីឌីនហាសាតបានចូលរួមការប្រកួតដំបូងរបស់គាត់នៅក្នុងឆ្នាំ2020នៅថ្ងៃប្រហោះនៅពេលដែលក្រុមរៀលម៉ាឌ្រីតប៉ះរៀលស៊ូស៊ីដែតនៅវគ្គ16ក្រុមចុងក្រោយនៅពេលរង្វាន់កូប៉ាដេរ៉េប៉ុន្តែគាត់បែរជាគ្មានវត្តមាននៅក្នុងថ្ងៃប្រកួតទៅវិញ